Okay, Assalamualaikum guys. Ini hari kita review sos Thai mukbang homemade NR. Lên ai nè? Lên chạទឹកដងមកមកលេងជាមួយគ្នាមក តោះ ចាំបាយ អូយលេងញ៉ាដល់ឡា ចាក់ទឹកដងចាក់ទឹកដងលេងមកចាក់ទឹកដងពូមីងយាយតាអ្នកមកចាក់ទឹកដងចាក់អ្នកមកចាក់ទឹកដងបងព្រឿនអ្នកមកចាក់ទឹកដងចាក់អ្នកមកចាក់ទឹកដងបងម៉ាក់បងសៅអ្នកមកចាក់ទឹកដងចាក់អ្នកមកចាក់ទឹកដងនៅចាក់បងតាទៀតមកចាក់ទឹកដង ណែមកចាក់ទឹកដងអាធាអាម៉ាណែមកចាក់ទឹកដងណែមកចាក់ទឹកដងច័ន្ទទូច័ន្ទថាណែមកចាក់ទឹកដងណែមកចាក់ទឹកដងស្រីនេះស្រីណាណែមកចាក់ទឹកដងណែមកចាក់ទឹកដងអេអត់ដល់ណាណែមកចាក់ទឹកដង ទឹកដងមីឡូមីឡានដូចតែប្រាប់ឲ្យអាកំពើទីសេអញជីដំរែងកំពើកងកៃអញកងចាក់កំពើចាក់បាក់អញចាក់ចូលកំពើតូនមកអញតូនកូននេះចាញ់គេទេចាក់ទឹកដងចាក់ទឹកដងលេងចាក់ទឹកដង Chặtទឹកដងមីឡូមីឡានដូចតែប្រាប់ឲ្យអាកំពើទីសេអញជីដំរែងកំពើកងកៃអញកងចាក់កំពើចាក់បាក់អញចាក់ចូលកំពើតូនមកអញតូនចាប់បានទីមួយយេចាក់ទឹកដងចាក់ទឹកដង Okay, kita review sos homemade Thai mukbang Bismillahirrahmanirrahim. Oh, ini pedas, bau sedap kan? Pedas dia baru datang. Padu guys. Kena macam ni, padu. Sedap. Okay. Apa kuah dia tak? Masih nak tinggal kuah dia. Sedap nak. Cicak dulu. Pedas dia. Pedas dia baru datang. Sedap. Sotong dengan kulitan, dapat sotong kulitan yang sedap. Memang terbaik. Pedas dengan padu, rasa masam dia, rasa manis dia, ada masin dia sikit-sikit. Memang terbaik guys. Lupa guys. Okay, thank you guys.